សួស្តីបងប្អូនបងប្អូនស្វាគមន៍មកកាន់វីដេអូឃ្លីបរបស់ខ្ញុំថ្ងៃនេះបងប្អូនថ្ងៃនេះយើងមករៀន ਐட் admin page បងប្អូនដឹងសារតែនៅឆ្នាំ2023ហ្នឹងគឺការ update វាមានការផ្លេចអឺការ update ផ្លេចច្រើននៅលើ Facebook ពេលខ្លះវាធ្វើឲ្យយើងឈឺក្បាលពេលខ្លះធ្វើឲ្យយើងរោមើអឺ អហើយហើយដែលយើងធ្លាប់ធ្វើពីដើមមកត្រូវធ្វើពីឆ្នាំចាស់2021 2022 2020នឹងរវើឃើញ អញ្ចឹងនៅពេលដែលអ្នកនរទាំងគ្នារត់ឃើញអញ្ចឹងវាបੰននេះទៅវាលក្ខណៈថាដូចវល់អញ្ចឹងការ add admin ហ្នឹងគឺវាជារឿងសំខាន់មួយដែរតែអ្នកនរទាំងគ្នាត្រូវប្រយ័ត្នហើយអ្នកនរទាំងគ្នាត្រូវរៀនស្វែងយល់ទាំងគ្នាអូខេអញ្ចឹងធ្វើຫມိတ်ដើម្បីអាច add admin នៅឆ្នាំ2023នេះតើយើងធ្វើຫມိတ်អូខេអញ្ចឹងយើងចូលមកកាន់ទីមួយអ្នកនរទាំងគ្នាអាចចូលមកកាន់เพจនេះអ្នកនរទាំងគ្នាคลิกលើនេះក៏បាន អរគុណអ្នកទាំងគ្នាម្យ៉ាងទៀតនេះអ្នកទាំងគ្នាចូលមកកាន់កន្លែងនេះតែម្ដងនេះអ្នកទាំងគ្នានេះឃើញអ្នកទាំងគ្នាស្លេកបែបនេះមកអញ្ចឹងវាធ្វើការคลิកអញ្ចឹងមកវានឹងចូលផេករបស់នេះអ្នកទាំងគ្នាពេញលਿੰកប៉ុន្តែបើសិនជានេះអ្នកទាំងគ្នាចូលមកកាន់ផេកអញ្ចឹងមិននេះតែអ្នកទាំងគ្នាត្រូវចុចកន្លែងស្វី ච් នេះមួយទៀតអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាឃើញកន្លែងស្វី ච් ហ្នឹងតើអ្នកទាំងគ្នាចុចកន្លែងស្វី ච් ហ្នឹងតើអ្នកទាំងគ្នាចូលមកកាន់ផេកបានពេញលਿੰកអញ្ចឹង ទូមួយបាទអ្នកនាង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  អញ្ចឹងគេដាក់ថា page heal good អ so ញ្ចឹងបាននេថា page របស់យើងណាស់ល្អអញ្ចឹងនេះបងប្អូនចូលមកកាន់កន្លែង manager anyway. មកដើម្បីធ្វើការ add admin បានគឺនេះបងប្អូនត្រូវចូលមកកាន់ manage អញ្ចឹងនេះបងប្អូនវាខុសផ្លៃកន្លែងណាខុសផ្លៃកន្លែងត្រង់ថាកាលមុនកន្លែងនេះដាក់ថា page page rule ប៉ុន្តែឥឡូវយើងចូលមកវាមានតែ page គេដាក់ page access អញ្ចឹងនៅពេលដែលអ្នកនរទាំងគ្នាចុចកន្លែងនេះមកគឺអ្នកនរទាំងគ្នាអាចធ្វើការ add admin ថ្មីបានហើយគឺអ្នកនរទាំងគ្នាចុចកន្លែងនេះ add new អញ្ចឹងអ្នកនរទាំងគ្នាអាចធ្វើការ add មកហើយអ្នកនរទាំងគ្នាចុច next មកអូខេបន្ទាប់មកអ្នកនរទាំងគ្នាវាយឈ្មោះមកវាយឈ្មោះឧទរថា nary printing អញ្ចឹងអញ្ចឹងអ្នកនរទាំងគ្នាអាច add មកបន្ទាប់មកអ្នកនរទាំងគ្នាអាចធ្វើការ select កន្លែងនេះអូខេ អ្នកនអាចធ្វើការ select កន្លែង activity កន្លែង content message community active នេះគឺអ្នកនអាច select កន្លែងនេះបានបើមិនជាអ្នកនអាច queue assess ឲ្យ full full control អ្នកនអាចបើកកន្លែងនេះ full control នឹងបនន័យថាអ្នកនឲ្យសិទ្ធពេញលਿੰងទៅកាន់បុគ្គលម្នាក់ទៀតដើម្បីគ្រប់គ្រង page របស់អ្នកនអញ្ចឹងបនន័យថាបង្កើតគ្រប់គ្រង delete ផុស សេរីឬក៏អប៊ូតឬក៏អីផ្សេងទៀតហ្នឹងគឺគេអាចគ្រប់គ្រងទៅលើនេះលើលើเพจហ្នឹងបានពេញលេងតែម្ដងមិនថា add card មិនថា add visa អីមួយចំនួនហ្នឹងគឺគេអាចធ្វើបានអញ្ចឹងនេះជារបៀបនៅក្នុងការដាក់ full control អូខេ allow this person to have full control អញ្ចឹងបានន័យថាអនុញ្ញាតឲ្យបុគ្គលតែអ្នកទាំងនេះឯតហ្នឹង add ខាងលើហ្នឹង មានសិទ្ធិពេញលេងនៅក្នុងការគ្រប់គ្រងផេករបស់អ្នកនរទាំងគ្នាអូខេអញ្ចឹងបើមិនជាអ្នកនរទាំងគ្នានេះបែបនេះអ្នកនរទាំងគ្នាអាចគ িউ អាសេះនេះមកអញ្ចឹងចុចគ িউ អាសេះនេះមកអ្នកនរទាំងគ្នាអាចធ្វើការវាយផាសវឺតរបស់អ្នកនរទាំងគ្នាមកអរសម្រាប់ខ្ញុំផាសវឺតវាមានស្រេចអញ្ចឹងគឺអឺអាចចុចតែ confirm អញ្ចឹងមកគឺវាលោតចូលហើយអូខេអញ្ចឹងឧទោ1អញ្ចឹងគឺខ្ញុំចុច confirm មក បងប្អូនអ្នកនាងអាច save ចឹងមកហើយកន្លែងនេះគឺអ្នកនាងត្រូវเตรียม tie Facebook មួយទៀតហ្នឹងគឺ accept accept invite invitation ដែលអ្នកនាងអញ្ជើញគេឬក៏ទៀងគេចូលនៅក្នុងការគ្រប់គ្រង page របស់អ្នកនាងអូខេអញ្ចឹងនេះជារបៀបនៅក្នុងការទៀងចូល admin ចូលទៅក្នុងเพจរបស់អ្នកនរទាំងគ្នាតែអ្នកនរទាំងគ្នាត្រូវប្រយ័ត្ន admin គឺមិនមែនចេះតែទាញទេ admin គឺអ្នកនរទាំងគ្នាត្រូវច្បាស់ថា admin នឹងគឺសវត្ថិភាព100%អត់ឧទាហរណ៍ថា admin នឹងមានធ្លាប់គេ Hack ចូល account របស់អ្នកនររបស់កើតឬក៏អត់ admin នឹងគឺត្រូវបានបង្កើតសម្រាប់តែដាក់ admin ឬក៏សម្រាប់លេងទូទៅអញ្ចឹងជាធម្មតាសម្រាប់ខ្ញុំអីកាលណា អោពេចដែលសវត្តភាពមែនតេនគឺត្រូវការអោពេចលក្ខណៈ profile ដែលមិនចាំបាច់លក្ខណៈថាមិនចាំបាច់ឲ្យអ្នកនាក់នេះចូលតលេងរងថ្ងៃឬក៏ចូលតលេងផុសឲ្យមួយចំនួន active ទេគឺធម្មតាធម្មតាដាក់តាំង profile ធម្មតាតែអាចលាក់ពីចិត្តពីភ្នែកនេះផ្សេងទៀតនេះដតីអញ្ចឹងណា អញ្ចឹងអត់ស្អើឲ្យគេដឹងឯកាលណាគេដឹងជនកាគេអាចហែកចូលឬក៏ ਐட் ਐட் មីនីស្ទ័រចូលអញ្ចឹងវាធ្វើឲ្យប៉ះពាល់របស់យើងជនកាយើងប៊ូតទៅវាមានផលប៉ះពាល់ឬក៏អស់លុយដោយមិនដឹងខ្លួនជាដើមអញ្ចឹងអ្នកនាងតោះគ្នាត្រូវប្រយ័ត្នកន្លែងហ្នឹង